រថយន្ត Prius 09មានបញ្ហាទៅលើដុំ ABS អតិថិជនបានយកមកធ្វើការផ្លាស់ប្ដូរនៅយានដ្ឋានសុភទីសម្រាប់បងបងដែលមានបញ្ហាទៅលើយានយន្តចង់ធ្វើការផ្លាស់ប្ដូរដុំ ABS នៅយានដ្ឋានសុភទីអញ្ជើញមកយានដ្ឋានសុភទីបានដែលយើងមានទីតាំងស្ថិតនៅផ្លូវ 72P សង្កាត់គោកឃ្លាំងខណ្ឌសែនសុខរាជធានីភ្នំពេញរាល់ការផ្លាស់ប្ដូរដុំ ABS នៅយានដ្ឋានសុភទីគឺមានការថែមជូនជាប្រេងប្រាំងមួយឈុតផងដែរ រាល់ការផ្លាស់ប្ដូរដុំ ABS នៅយានដ្ឋានសុភទីមានការធានាទៅលើការប្រើប្រាស់រយៈពេល3ខែទៅ1ឆ្នាំក្នុងកំឡុងពេលប្រើប្រាស់ប្រសិនបើមានបញ្ហាខាងយានដ្ឋានសុភទីក៏មានការផ្លាស់ប្ដូរជូនថ្មីដោយមិនមានគិតថ្លៃសេវាអ្វីឡើយសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ081 916 535 077 916 535សូមអរគុណ។